បាទសូមជម្រាបសួរបាទស្វាគមន៍រីករាយមកកាន់ឆានែលមេដេមញូរបស់ខ្ញុំអាថ្ងៃនេះផងដែរក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាដាក់ចំចំបងប្អូនមើលគីឆ្លុះគ្នាពេកលោកឌួងសុគីដាក់កំណាប៉ុនមានលោកបាទចាក់ដោតដល់ហើយបាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាសូមជួយចែកបានម្នាក់មួយ នឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្នាប់ជាមួយខ្ញុំបាទដោយតទៅនេះជាការកត់សម្គាល់នៅក្នុងសង្គមបច្ចុប្បន្ននេះរឿងរ៉ាវឆ្លុះគ្នាពិសេសរឿងគ្រួសារបានក្លាយជាប្រធានបទដ៏រសើបរបស់អ្នកលេងបណ្ដាសង្គម Facebook ចេះស្ដាយមរយៈចុងក្រោយនេះឲ្យតែមានគ្រួសារបុគ្គលល្បីៗឆ្លុះគ្នាប្តីប្រពន្ធហើយឡាយវីដេអូលើបណ្ដាសង្គមនោះតែងតែមានអ្នកទស្សនាច្រើនខុសពីធម្មតាស្របពេលដែលមានអ្នកចូលចិត្តតាមដានរឿងបែបនេះនោះក៏មានអ្នកខ្លះមិនពេញចិត្តផងដែរ ដោយយល់ថាជារឿងឥតប្រយោជន៍បំពល់សង្គមជាដើមចេះស្ដាយនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2021លោកឌួងសុគាលើកចោគរឿងរ៉ាវនេះលេះលោកចេញជាកំណាបអប់រំនិងលើកជាចំណល់ថាផ្អើលផ្អើលមើលគេឆ្លុះគេធ្វើសោះអែងវិញ្ញេខ្លះខ្ជិបខ្លះប្រឹងហែក មុខមុំបែកវល់ទាំងវងដាំជីមិនជួយថែមើលអាខ្មែរច្រើនជាងដងស៊ីត្រាវជាងដំឡងប៉ះជើងជ្រងព្រោះចេះជ្រុលខ្លំខ្លំមិនសូវថ្លៃមានតម្លៃរឿងពុលពុល គ្រូណែអាចបញ្យលឬគុលបានទៅណាពូមុខតាមរយៈនេះមានការគ្រប់គ្រងជាច្រើនក្នុងនោះគេបានបញ្ចេញយោបល់ថាចាក់ដោតសង្គមខ្មែរបច្ចុប្បន្នណាស់លោកពូខ្ញុំគ្រប់គ្រងពិតណាស់លោកគ្រូកំណាប់អប់រំល្អមែនពូមុខ ត្រូវម៉ាច់បងចំណោមនោះគ្មានខ្ញុំទេពូឬគុលមានប្រភពរបស់វាជីករែងរាវរកឃើញហើយបាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបាទគិតតើជាមួយលោកឌួងសុគាបានធ្វើការបង្ហោះ អំពីកំណាប់អប់រំផងដែរដែលឃើញបាទមានការឆ្លុះគ្នារឿងរ៉ាវផ្អើលបាទតាមបណ្ដាសង្គម Facebook នោះលោកឌួងសុគាក៏បានលើកជាកំណាប់ដើម្បីធ្វើការដាស់តឿននៃការអប់រំផងដែរបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទរងកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យបាទលើកលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណសូមជម្រាបលា